សម াক ុមកីឡាបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទបានឈរចាំវគ្គផ្ដាច់ព្រ័ត្រនៃពីរង្វាន់លីកខាប់2021ដោយស្វ័យប្រវត្តិបន្ទាប់ពីយកឈ្នះក្រុមម្ចាស់ផ្ទះព្រះខ័នរាជស្វាយរៀងដោយការតត់បាល់ペ nalty 5ទល់នឹង3ក្នុងជំនួបបញ្ចប់ពូល B បន្ទាប់ពីប្រកួតពេញម៉ោងស្មើគ្នា1ទល់នឹង1កាលពីចុងសប្ដាហ៍កន្លងទៅជំនួបតែមួយប្រកួតក្នុងសប្ដាហ៍ទី3នៃពីរង្វាន់លក្ខណៈមិត្តភាពនេះ វគ្គទី1ក្រុមទាំងពីរមិនអាចសុតបញ្ចូលទីគ្នាបានឡើយប៉ុន្តែចូលដល់វគ្គទី2កីឡាករអៀនពិសីបានសុតបំផោងសំណាញ់ទីក្រុមភ្នียวមួយគ្រាប់មុននៅនីតិទី75រហូតដល់នីតិទី933ទើបកីឡាករក្រុមកងយុទ្ធពលខេមរៈភូមិន្ទរូម៉ារីយ៉ូអាល់វេស្មានឱកាសរកគ្រាប់បាល់តាមស្មារមួយទល់នឹងមួយដោយការទាត់បាល់ពីក្នុង11ម៉ែត្រមុនអញ្ញាកណ្ដាលផ្លុំកញ្ចែបញ្ចប់ការប្រកួត បន្តពីបញ្ចប់ការប្រកួត90នាទីដោយលទ្ធផលស្មើគ្នាបែបនេះអញ្ញាកណ្ដាលក៏សម្្រាច់ឲ្យក្រុមទាំងពីរតតបាល់ពេលណាលទីកាត់សេចក្តីរកក្រុមលេខ1ក្នុងពូល B បន្តពីក្រុមទាំងពីរឆ្លងកាត់ពីរប្រកួតកន្លងមករកបាន6ពិន្ទុនៅមានក្របបាល់ចំណេញ4ក្របស្មើគ្នាជាលទ្ធផលនៃការតតបាល់11ម៉ែត្រនេះក្រុមកងយុទ្ធពលខេមរៈភូមិន្ទបានយកឈ្នះក្រុមព្រះខ័នរាជស្វារៀងដោយលទ្ធផល5ទល់នឹង3តែម្ដង ជាជំរើសនេះបាននាំឲ្យក្រមកងយុទ្ធពលខេមរៈភូមិន្ទបានកក់កៅអីវគ្គផ្ដាច់ព្រាត់ปีរវាន់លិកា2021ដោយស្វ័យប្រវត្តិក្នុងនាមក្រុមលេខ1 pool B បន្ទាប់ពីបែកភីបវគ្គពែកកណ្ដាផ្ដាច់ព្រាត់មួយក្រុមគឺ ISI ដូចកៅសែនជ័យបានរកឃើញករណីសង្ស័យវិជ្ជមាន COVID-19 លើកីឡាកររបស់ខ្លួនមុនការប្រកួតបញ្ចប់ pool A ជាមួយក្រុមវិសាខាហើយត្រូវបានលុបចោលការប្រកួតភ្លាមភ្លាម ដោយផ្ដាល់ចេញជំនះដល់ក្រុមវិសាខាអាស្រ័យហេតុនេះក្រុមប្រកានរីកស្វាយរៀងដែលឈរលេខ2ក្នុងពូល B នឹងត្រូវជួបជាមួយក្រុមវិសាខានៅក្នុងវគ្គប្រណាំងផ្ដាច់ព្រ័ត្រនាថ្ងៃទី23ខែមិថុនាខាងមុខនេះ ខ ਾਇ ក្រុមទទួលបានជ័យជំនះនឹងបានឡើងទៅវគ្គផ្ដាច់ព្រ័ត្រជួបក្រុមកងយុទ្ធពលខេមរៈភូមិន្ទគណៈការប្រកួតដំដ้ามជើងឯកពានរង្វាន់លក្ខណៈមិត្តភាពលីកខា2021នេះក្រុងនឹងធ្វើឡើងនាថ្ងៃទី27ខែមិថុនាឆ្នាំ2021ចុងសប្តាហ៍នេះ